សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដល់ចំពោះគុណព្រះរតនត្រ័យទាំង3មានព្រះពុទ្ធសុវណ្ណារាគណៈដែលជាដៃគូធ្លាប់សម្ដែងធម៌រួមគ្នាហើយចម្រើនពរញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលបានអញ្ជើញមកនៅក្នុងសាលាបញ្ញសភានិវត្តអូណាឡោមនៅពេលនេះហើយថ្ងៃនេះអាត្មាភាពក៏មិនមានអីត្រូវសម្ដែងអីឲ្យពុះស្ដាអីណាស់ណាទេព្រោះញាតិញោមស្រុកខ្មែរយើងស្គាល់លំចន្ទាច្រើនហើយអ្វីដែលចាប់អារម្មណ៍នេះគឺលោកឪជាម្ចាស់ដែលមានព្រះវត្តមាននៅទីនេះញោមខ្មែរកាត់ថៃស្អាតទេញាតិញោមឡើងលើស្អាតញាតិញោមធ្លាប់តែឃើញតាម YouTube ឃើញអីណាញាតិញោមអត់ដែលឃើញផ្ទាល់ដល់មកផ្ទាល់សង្ហាញោមអីសបុលអីហ្នឹងមិនសូវលើអាត្មាទេបហៈបហែលគ្នាហើយថាអាត្មាហ្នឹងកូនសិស្សលោកក៏ថាបានញោមព្រោះអាត្មាចូលចិត្តស្ដាប់លោកតាមពិតខ្ញុំកណ្ដាអាត្មាភាពមិនគួរណានឹងហ៊ានសម្ដែងធម៌ជាមួយព្រះអង្គគ្រូជាម្ចាស់ទេអាត្មាភាពចាត់ទុកលោកដូចជាគ្រូអាត្មាអញ្ចឹងព្រោះមិនដែលបានឃើញវភ័ក្រផ្ទាល់ហើយដល់ថ្ងៃនេះលោកម្ចាស់ដែលជាប្រធានកម្មវិធីបុណ្យបានរតនាឬថាជួបលោកអ៊ូសុចនឹងនឹកឃើញថាលវលយ៉ាងណាក៏ត្រូវតែមកដែរហើយលោកបានមកឃើញញោមខាងក្នុង YouTube មានធំដល់ពេលមកឃើញប្រភពក្រៅអត់សូវធំទេញោមប៉ុន្តែព្រះអង្គនិមន្តសម្ដែងធម៌ច្រើនអាត្មាភាពនឹងដល់ជួបលោកទៅរៀង PR មិនទេញោមសំណេះសំណាលជាមួយព្រះអង្គគ្រូស្មានថាព្រះអង្គគ្រូទេសនាល្បីស្មានទៅលោកច្រើនដល់សួរទៅថា3អង្គញោមចឹងខ្សត់ខ្សោយមិនសូវជាសបោដែរញាតញោមតើអាត្មាដាច់សាយាលដែរតែបាន12អង្គតែពីអង្គនោះគេបួសមកកាន់វេនភ្ជុំមកបានមហូបច្រើនដល់អស់មហូបគេសឹកវិញទៅឥឡូវសឹកអស់ពីរហើយព្រោះអស់មហូបហ្នឹងអត់មានអីឆាន់ឥឡូវចូលដល់សៀងមីសៀងបន្តទៀតហើយហើយមិនសូវមានបំទេញាតិញោមនៅទៅនោះបើវត្តលោកអ៊ុំដឹងយ៉ាងម៉េចទេតើអាត្មានោះមិនសូវមានបំទេយូរយូរខ្មោចលុងទឹកមួយទេអូមសោមានអត់សោមានបុណ្យសោមានទេហើយព្រឹកមិញនេះបានញាតញោមភ្នំពេញទៅប្រមាណឡានហ្នឹងក៏គួរសំដែរញាតញោមណាទៅហ្នឹងបើទៅដៃទៅទេក៏អាត្មាមិនអោយទៅដែរប៉ិនទៅនឹងមានមហូបមានអីអីវ៉ាន់ច្រើនណាស់លោកអើយឆាន់បានទេសបោតែគេទៅទេហើយពេលនេះញាតិញោមស្ដាប់ពុទ្ធោទេសនាមានអារម្មណ៍ប្លែកញាតិញោមតាមពិតលោកម្ចាស់កម្មវិធីបើតាមកណាស្មានបើសិនជាលោកម្ចាស់គាត់ណាបោះប្រូក្រាមនឹងតាម Facebook វត្តហើយសៀឲ្យច្រើនបន្តិចទៅ friend ហ្នឹងប្រហែលជាគេមកច្រើនជាងនឹងទៀត
ក៏នៅខ្ញុំកណាកាត់យល់ថាធម្មទេសនា4អង្គមានលោកអ៊ូសូជាដើមហ្នឹងមានអ្នកគេចាប់អារម្មណ៍តាម Facebook ច្រើនអញ្ចឹងបើសិនជាមានឱកាសនិមន្តលោកអ៊ូមកសារក្រោយអីលោកម្ចាស់នៅបោះហោះតាមFacebook នឹងឲ្យបានច្រើនតិចទៅអ្នកគេចង់មើលគេនឹងមកមើលច្រើនពួកគេឃើញលោកអ៊ូស្អាតញោមអង្កត់ចំញោមមើលញោមស្អាតនេះខ្មែរចំញោមខ្មែរលើណាខ្មែរអង្គួយចំព្រោះស៊ីមរៀបឲ្យនឹងខេតលោកអ៊ូនឹងមិនឆ្ងាយពីគ្នាប្រហែលនេះជិត100គីឡូជាងទេចឹងឆាប់ទេញាតិញោមតើបើពីអាត្មាមកស៊ីមរៀបអានឹងហត់តែឆ្ងាយទៀតហើយខ្ញុំកណាប្រផិតប្រភេងប្រផិតប្រភេងថ្ងៃកថានឹងនិមន្តឧត្តមមានជ័យអធិានទទួលផងខ្លាចជួបលោកអ៊ូបន្តតាមត្រូវឆ្ងាយពេកញាតិញោមណាហ្នឹងហើយឥឡូវនេះញាតិញោមចាំស្ដាប់ធម៌លោកអ៊ូឲ្យបានច្រើនញាតិញោមហើយបត់ជើងអីសម្រួលប្រែចុះប្រែឡើងថ្ងៃនេះលោកអ៊ូថែមក្រោយគេយ៉ាងអន់ក៏4ម៉ោងដែរញោមបើញោមណាបត់ជើងមិនប្រែប្រយ័ត្នតែងប់ជើងមកជាហៀងកុំបន្ទោសថាលោកមិនបានប្រាប់មកពីញោមនឹងមុខរឹងពេកឲ្យប្រែមិនប្រែដៃអីចឹងសាពះអីចំណាំលោកអ៊ូទេសនាណាសាពះរៀងចុកអីតលាក់សិនទៅបាត់បាត់ចុកចាំលើកឡើងវិញហើយបើថានៅទី2ម៉ោងក៏ធំដែរដល់ពេលអេវ៉ាន់អាឡោះក៏ដៃចង់បាក់អញឲ្យអញឲ្យទៅជួបម្ដងក្បែរងប់លើក្រោយលេងមកហើយហើយវាសួរទៅទៀតណាអាដៃចង់បាក់ហើយអាជើងស្បឹកចេញទៅវិញបាត់ក្នប់ជើងទៀតនៅកូនអញ្ចឹងប្រយ័ត្នប្រយែងញាតញោមណាថ្ងៃនេះបនផ្កាប្រាក់អីញាតញោមបនផ្កាប្រាក់សាមគ្គីត្រួតត្រងធម្មទានអញ្ចឹងញាតញោមណាដោយមានការបោះពំសិភុលោកម្ចាស់កម្មវិធីពនាមអីខ្ញុំកណាតភ្លេចហំសុមនីលំសុមនីអូស្តៀងកលំចន្ទថាដែរអញ្ចឹងបន្លំចន្ទថាស្អាតជាងញោមចុះពីលោកអ៊ូសុយមកគឺលំចន្ទថាហ្មងណាព្រះអង្គលំសុមនី ត្រួតត្រងធម្មទានសមាគមព្រះសង្ឃដើម្បីកិច្ចការសង្គមអញ្ចឹងព្រះអង្គមានព្រះហឫទ័យនិងមានចិត្តទឹកចិត្តល្អញាតញោមបានបោះពំសិភៅផ្សព្វផ្សាយចែកជូនជាធម្មទានហើយធម្មទានហ្នឹងបើតាមដឹងថាមានកិច្ចអីធរនមស្ការធរអីទៀតណាហើយញាតញោមយើងនៅក្រុមក្រុមហ្នឹងអាត្មាជួបប្រមាណដងដែរនមស្ការសូត្រធម៌អីមិនសូវច្បាស់ប្រមាណដែរទេព្រោះអ្នកម្ពិញខ្លះហ្នឹងបានរៀនបានសូត្រកូនគេធូរធានអ្នកខ្លះទៀតនៅម្ពិញដែរតែជាប់មើលតែកូនគេទេអញ្ចឹងបានអ្នកស្រែស្រែនៅជនបទឲ្យមកម្ពិញគាត់មិនសូវហ៊ានមកទេអ្នកមិនដឹងថាអើគេយកម៉ែគេមកម្ពិញបែបឲ្យម៉ែគេធ្វើចំទៀវមែនទេគេចេះដៃថ្លៃហ្នឹងអញ្ចឹងបានមិនចាស់មកទេហើយបានតែមួយខែពីរខែទៅស្រុកម្ដងហ្នឹងអ្នកមិនដឹងថាយាយនេះសាច់ឈាមភ្លឺថ្លាតាមពិតចិត្តងប់ចិត្តរស់ហើយធោអាមិនសូវបានរៀនទៀតអីតិបិសោមានគ្នាក៏ច្បាស់រកអត់គ្នាហឺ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 នៅហ្នឹងទៅអាកលែងណាមចេះក្អកក្ហេមក្អកក្ហេមនៅហ្នឹងអាកលែងណាចេះក៏សូតលឺទៅអញ្ចឹងដល់ទៅពេលព្រះអង្គគ្រូលោកបោះពំជាធម្មទានហើយញាតញោមកុំភ្លេចទៅទទួលញាតញោមណា
ទទួលដើម្បីយកទៅផ្សព្វផ្សាយហើយសិក្សារៀនសូត្រពុទ្ធវចនៈព្រះសម្មាសម្ពុទ្ធឲ្យចេះដឹងច្រើនច្រើនទាំងអស់គ្នាពីព្រោះពុទ្ធសាសនាមិនមែនពឹងទៅលើលោកមួយមុខទេពឹងទៅលើយាយពឹងទៅលើតាដែរបើសិនលោកបួសបានសិក្សាធម៌អាបត្តិបាត់បានល្អដោយសារយាយតាពុទ្ធបរិស័ទចេះប្រគត់ផ្គង់ចេះទំនុកបំរុងបច្ច័យ4ដល់លោកដែរហើយបើសិនជាលោកបួសហើយបួសដល់ឡពេលថ្ងៃសិលឲ្យលេងទៅ5អ្នកវិញហើយយាយខ្លះទៅពេញមកវិញពេញលើសដើមអីវិញហើយធ្វើម៉េចទៅមានខ្លះយូរហើយចង់វីខ្លួននេះវិញអាត្មាចំណាំលោកគ្រូម្អងលោកទេថាចាំដឹងថាសិលបរិស័ទមិនបរិស័ទចាំមើលតែដំណើរថ្ងៃសិលដឹងហ៎បើថាទៅវត្តវិញអាពេលព្រឹកចេញទៅស្រាក់មាន4អាពីក្រោមមានអាពីលើទៅទេកោហតហើយដើរពីផ្ទះទៅវត្តឲ្យត្រង់ភ្លឹងដល់ឲ្យចេញពីវត្តមកផ្ទះវិញដើរព្រៀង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 ហើយរៀងទៀងទៀងមិនចូលអីល្អលភ្លុះធ្លាក់ផ្កាប់មុខចូលភ្លឹងស្រែចូលស្រែទៅអាក្មេងច្រូតស្មៅអាម៉េចវាថាម៉េចយាយមិនស្រួលខ្លួនអីខ្យល់ចាប់អីមិនដឹងអាម៉េចយើងវិលវិលដល់លើកស្រាក់កត់ជិត10គីឡូឯវ៉ណ្ណអើយធ្វើម៉េចអញ្ចឹងវត្តឯបរិសុទ្ធអាម៉េចទៅញាតញោមឯបើថាវាច្រើនពេកដូចខែដាក់បិណ្ឌហ្នឹងចេះបថុយវិញទៅខែខ្លះមិនសូវមានហ្នឹងហើយលោកវត្តអាត្មាឆ្នាំណានោះលេងមកប្រហែល5 10នាក់កាលហ្នឹងលោកវត្តនោះ20ជាងថ្ងៃសិលឆាន់តិចតិចមិនហ៊ានឲ្យអស់ទេកុំឲ្យថាលោកនេះអត់ណយទៀនដល់អស់ខានឯងរហូតថ្ងៃក្រោយក៏លេងហ៊ានមកអញ្ចឹងបានថាពឹងទៅលើញាតញោមទាំងអស់គ្នាញាតញោមណាសូមឲ្យញាតញោមទាំងអស់ចេះជួយទំនុកបំរុងព្រះសង្ឃព្រោះទូនាទីពុទ្ធបរិស័ទហ្នឹងមាន5ញាតញោមប៉ុន្តែអាត្មាចង់លើកយក2ចំណុចហើយចំណុចទី4ហើយចំណុចទី5ចំណុចទី4គេថាកំបាត់ទ្វារផ្ទះអីបំបាត់ទ្វារផ្ទះឲ្យចោលលួចអីចឹងតែមែនទេកំបាត់ទ្វារផ្ទះអាត្មាឯងជាអ្នកមិនបាត់ទ្វារផ្ទះក្នុងទីនេះបានន័យថាជាអ្នកបងអោននៅសទ្ធាចេញមកបានន័យថាជឿបនជឿបាបចេះធ្វើបនចេះឲ្យទានអញ្ចឹងទោះបីជាទ្វារផ្ទះយើងបាត់ក៏ដោយតែចិត្តយើងមានសទ្ធាចេះធ្វើបនចេះឲ្យទានឈ្មោះថាយើងបើកទ្វារផ្ទះហាដែរតែប្រសិនបើយើងបើកទ្វារផ្ទះក៏ដោយបើគាត់ដើរបិណ្ឌកាត់នឹង10ដងដែរដាក់ម្ដងផងអានឹងឈ្មោះថាអត់អត់បើកទ្វារផ្ទះហាដែរស្ដាប់បានទេញាតញោមអ្នកភ្នំវិញបាទសាយញោមសៅបុរុសទេសំលេងកាលមុនມັນចាញ់លោកអោសុយប្រមាណទេព្រោះឥឡូវនេះចាស់ដែរហើយញោមខ្វះតែ74ទៀត100គត់ឥឡូវរៀងជ្រុះទរេទរេមកមកញោមឥឡូវនេះអើចំណុចទី5ចំបញ្ចប់អាត្មាអញជាអ្នកទំនុកបំរុងបច្ច័យ4ដល់ភិក្ខុសង្ឃណែញាតញោមគាត់នេះអ្នកបួសក្នុងព្រះសាសនាហ្នឹងព្រះពុទ្ធសាសនាហ្នឹងគឺពឹងពាក់នៅលើញាតញោមដែលចេះទំនុកបំរុងតេតេអីអត់មានបងបបួលគ្នាចាក់បាញ់ឆែមកពេលយ៉ាងទៅគាត់នេះតេអបសុខដាក់ងាយដេញសោតមន់លេងមកពេលយ៉ាងទៅគាត់នេះអញ្ចឹងលោករស័កសឹកកើតទេណាចំណាំលោកអោសុចលោកសំដែងណាតនេអីដាក់ថ្ងៃចេះដាក់ថ្ងៃចុះអញ្ចឹងទៅយើងលោកមានពេលណាទៅសឹកកើតបើពុទ្ធបរិស័ទរវល់រហូតហើយវត្តខ្លះលេងមួយខែមួយឆ្នាំរស់សង្ឃទានមួយគ្មានគ្នានៅអាម៉េចមិនសឹកទៅថៃរលួយការប្រព័ន្ធអស់អាលីអញ្ចឹងមែនទេញាតញោមណាដើម្បីអញ្ចឹងម៉ែអញ្ចឹងម៉ៅអញ្ចឹងបានថានឹងទូនាទីទី5គឺទំនុកបំរុងបច្ច័យ4មែនទំនុកបំរុងឲ្យអស់អាលីទេអាត្មាឥឡូវទេចេះវិញកាលពីមុនថាមានតិចចូលតិចមានច្រើនចូលច្រើនឥឡូវអាត្មាថាមានតិចចូលតិចមានច្រើនចូលពាក់កដាល
ព្រោះដល់កុំឲ្យអស់ឥឡូវមាន10000ចូល5000មាន100000ចូល30000ទុក70000សងគេអាថ្លៃចាក់កតុយលេខជាពាក់បំចឹងឯងទុកធ្វើបំធ្វើទៀងទិញនេះទិញនោះហូបឲ្យចឹងដល់ឯងមានតិចចូលអស់មានច្រើនក៏ចូលអស់ហើយតាំងតេទៅកូនណាមកកូនផ្ញើ20000ទៀតណាកូនតំដឹងស្អីម៉ែមកទឹកមុនបាន20000លោកអស់ស្អីចូលបន់អស់ហើយមិនម៉ែឯងចង់ណាមិនហ្នឹងណាចង់ទៅលពៀនឆាប់បើថាមិនទៅហើយកុំឲ្យអស់លុយច្រើនទេនៅវាឲ្យចេះទៅទៀតញាតិញោមប្របាដែរនឹងប្រាប់យកទៅបន់ទៅធ្វើបន់ធ្វើហើយតែគ្រាន់ថាឲ្យចេះគិតខ្លួនឯងផងលុយកាក់ប្រាក់កាសហ្នឹងញាតិញោមធ្វើបន់ផងចាយវាយផងហើយបើដើរលេងកំសាន្តឯណាក៏ទៅផងទៅអាត្មាមិនកំសាន្តនៅថៃទៅវះលោកអើយវះ4យប់5ថ្ងៃវះដុំខ្លាញ់ចិត្តកលាស់កលោនោះហ្នឹងហើយអស់ក្រែលគូសំដែរ4យប់5ថ្ងៃឥឡូវគ្រប់បខែគេឲ្យទៅម្សាទៀតឈឺញាតិញោមមិនសំឈឺសោះស្គមអញ្ចឹងណាញាតិញោមដោយព្រះអង្គគ្រូអីលោកកលោធំហ្នឹងលោកអត់អពៀនណាញាតិញោមហើយដល់អាត្មារៀនដូចបជីវចងគ្រឿងឲ្យអត់ស្រួលទៅវិញណាហ្នឹងហើយឥឡូវប៉ុណ្ណេះចុះខ្ញុំកណាមិនបានសំដែងអីវិញថ្ងៃទេដោយសារតែញាតិញោមពុទ្ធបរិស័ទរងចាំតាមដានទស្សនាលោកឪណែអញ្ចឹងសូមបកគោលពុណតិប្រគេនលោកឪហើយសូមអនុមោទនាខ្ញុំបកណ្ណាក៏សូមក្រាបថ្វាយបង្គំចំពោះព្រះជំបីនៃព្រះត្រៃរតន៍ដែលជារតនៈដ៏ដងដំនៃខ្ញុំព្រះករុណាស្មើនឹងជីវិតហើយខ្ញុំកណ្ណាក៏សូមក្រាបថ្វាយបង្គំចំពោះសម្តេចសង្ឃទាំងពីរគណៈដោយសេចក្តីគោរពនឹងជ្រះថ្លាយ៉ាងក្រៃលែងពីអង្គខ្ញុំកណ្ណាហើយខ្ញុំកណាក៏សូមក្រាបថ្វាយបង្គំចំពោះលោកសុចដោយសេចក្តីគោរពនិងជ្រះថ្លាយ៉ាងក្រៃលែងព្រះអង្គខ្ញុំកណាហើយខ្ញុំកណាក៏សូមក្រាបថ្វាយបង្គំចំពោះព្រះទេវៈសទ្ធាពុយមេតាព្រះអង្គគ្រូជាព្រះបិតាសង្ឃវត្តខ្មែរទាំង8នៅប្រទេសឥណ្ឌាហើយព្រះអង្គគ្រូក៏ជាព្រះបិតាសង្ឃវត្តកោះមេតាពោធិ៍ពងរាជធានីភ្នំពេញដោយសេចក្តីគោរពនិងសូមនមស្ការចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីរាប់អាននិងសូមធ្វើការចម្រើនពរដល់ញាតិញោមប្រុសស្រីទាំងអស់ដែលបានជើញមកក្នុងថ្ងៃនេះហើយសុខសប្បាយញោមឯងញោមកថាចង់មើលមុខលោកតាសវណ្ណារាមកដល់ក្មេងញាញ់ហើយអាត្មាថាអាត្មាមិនតាន់ធ្វើជាលោកតាទេ
ហើយដល់ពេលយំហៅលោកតាឥឡូវឈឺច្រើនចិត្តងប់ហើយហៅតែលោកតាបងហើយថ្ងៃនេះផប់សំណាងណាយំសម្រាប់ខ្ញុំកណ្ណាថ្មភាពមិនដែលបានសម្ដែងពធរួមជាមួយលោកអ៊ុសុចនិងព្រះទេវស្ថាពិមេតាព្រះអង្គគឺជាប្រជាថ្កាវត្តកោះមេតាពុទ្ធពងទេហើយក៏សម្រាប់ព្រះអង្គគ្រូឡុងចន្ទថាញួយញួយញឹកញឹកដែរហ្នឹងហើយធ្លាប់ទេធ្លាប់សម្ដែងជាមួយគ្នាហ្នឹងហើយអំបញ្ញវិញអាត្មាមកឃើញចាប់ផ្លឹកព្រះអង្គគ្រូឡុងចន្ទថាលើកឡើងអំពីញាតិញោមចូលវត្តចេញទៅវិញវិជ្ជាកេះអាត្មានឹកឃើញដល់ចំណិចហ្នឹងនឹកឃើញដល់ពាក្យចាស់ចាស់កថាបើចង់បានបុណ្យបើចង់បានបាបបើចូលវត្តហើយសួរថាបបហេតុអ្វីបានចាស់ចាស់អញ្ចឹងកាត់ច្រើនតែនិយាយដូច្នោះមកពីអញ្ចេះញាតិញោមខ្លះកាលពីដំបូងឡើយចូលវត្តឃើញថាមានការគេរវៈគោរពថ្វាយបង្គំចំពោះព្រះពុទ្ធរូបថ្វាយបង្គំចំពោះព្រះសង្ឃរៀនធម៌រៀនអាយផ្សេងផ្សេងជាហោហែក៏ប៉ុន្តែយើងខ្លះក៏ចូលមកវត្តយូរយូរទៅពាក្យមួយគេថាដឹងចិត្តព្រះញោមញាតិញោមដឹងហើយដឹងចិត្តព្រះហ្នឹងពាក្យថាដឹងចិត្តព្រះគឺលែងសូវខ្លាចបាបលែងសូវខ្លាចបុណ្យរហូតទៅដល់យងខ្លះពីមុនទៅមកថ្វាយបង្គំព្រះមិនបានប្រមាណមកចាប់ផ្ដើមប្រែប្រួលហើយបែកខ្នងដាក់ព្រះក៏មាននិយាយពាក្យថាថ្វាយបង្គំព្រះប៉ះចំលើស៊ីម៉ង់ក៏មានមិនដឹងថាថ្វាយបង្គំបានផលប្រយោជន៍អីអានឹងសួរថាមូលហេតុអីបានយងយងនឹងគិតអញ្ចឹងមកពីញាតិញោមទាំងឡាយច្រើនតែចូលមកវត្តអារាមអញ្ចឹងទៅមានសេចក្តីប្រមាថញាតិញោមមើលអ្នកដែលមានសេចក្តីប្រមាថច្រើនច្រើនតែអវង្សរោក្បាលសញ្ញងចុះជើងឡើងលើអត់សូវដឹងប្រពុតអត់ដឹងថាប្រពុតពធប្រសង្ឃឯយ៉ាងណាយ៉ាងណីទេចូលមកអ្នកណាដូចលោកលោកគ្រូលើកឡើងមកអញ្ចឹងចូលមកមិនដំបងយកម៉ាយយកមហូបហ្នឹងមកវត្តมันបានប្រមាណខែមកបើជាអាចារ្យទៅវិញឡើងឬក៏คลายទៅជាអាចារ្យវិជ្ជអាចារ្យវិជ្ជអីទៅញាតិញោមស្គាល់អាចារ្យវិជ្ជអាចារ្យវិជ្ជហ៎អាចារ្យវិជ្ជហ្នឹងគឺចូលមកវិជ្ជស្បទៅវិញពីមុនហ្នឹងគឺចូលមកហ្នឹងយករបស់នេះរបស់នោះប្រគេនលោកប្រគេនមានបាយទឹកនំចំណីត្រីសាច់ជាដើមចូលបានបានខែមកវិច្ឆ័តពីលោកទៅផ្ទះវិញតែនេះញោមញោមស្ដាប់ថាណាស់អូវិច្ឆ័តញាតិញោមវិច្ឆ័តប៉ុន្តែបើវិច្ឆ័តលក្ខណៈមួយព្រះអង្គកណាគុណចាស់គ្រប់ព្រះអង្គឬព្រះអង្គអង្គណាមួយចាត់ចែងឲ្យជូនគាត់អីណានឹងវាមិនជាថ្មីអីទេប៉ុន្តែពាក្យច្រើនឬក៏អ្នកខ្លះទៅគាត់វិច្ឆ័តនេះវិច្ឆ័តលក្ខណៈបិទបាំងអូអាបិទបាំងក៏ជាហេតុដែលនាំឲ្យខ្លួនឯងនឹងបាបដែរបងជាហេតុឲ្យនាំឲ្យខ្លួនឯងបាបដែរអញ្ចឹងរឿងយើងចូលវត្តញាតិញោម
បាបបំនៅត្រង់នឹងដោយអាត្មាលើកឡើងអញ្ចឹងថាបើចង់បានបាបឲ្យចូលវត្តប្រយ័ត្នញាតិញោមចូលវត្តនឹងត្រូវមានសេចក្តីប្រយ័ត្នប្រយ័ត្នខ្លួនឯងក្នុងគណៈពេលទាំងនិយាយក្តីទាំងធ្វើក្តីកាយវាចានឹងចិត្តហ្នឹងឲ្យល្អប្រកបទៅដោយកាយបណាមវិជ័យបណាមមនោបណាមកាយបណាមគឺចូលមកគ្រប់គ្រប់ព្រះថ្វាយបង្គំព្រះសង្ឃជាហោហាយអញ្ចឹងទៅវិជ័យបណាមនេះគឺយើងយកបတ်របស់យើងប្រើយ៉ាងណាឲ្យមានប្រយោជន៍មិនមកបដៅលោកមិនមកថាលោកអីញាតិញោមថាលោកអីមិនបានទេចាស់ចាស់ក៏បានលើកហើយថា1 2 3 1 2 3កំលែងដីកើតមេរោគកំលែងលោកបាបរឿងលោកអ៊ីមួយតូចដោយធំក៏ដោយប៉ះអត់បាននេះញាតិញោមព្រោះប៉ះអត់បានទេព្រោះព្រះអង្គបានចូលឌូសហើយព្រះអង្គបានលះបង់ច្រើនជាងយើងឆ្ងាយណាស់មិនដូចយើងទេណាញាតិញោមលះបង់ច្រើនដែលញាតិញោមមើលឃើញភាពជាស្ដែងនឹងឯងហើយដូចជានៅក្នុងថ្ងៃនេះអញ្ចឹងព្រះអង្គម្ចាស់ឡុងសុខមនីបានបដូចផ្ដើមធ្វើបន់ផ្កាប្រាក់នឹងគឺដើម្បីទ្រទ្រង់សមាគមមានការបោះពុំសិភោជាដើមអញ្ចឹងការបោះពុំសិភោការទ្រទ្រង់នៅសមាគមនេះបានវាអាស្រ័យទៅលើពុទ្ធបរិស័ទទាំងអស់គ្នានឹងឯងហើយសួរថាតើមិនបានជាយើងលើកឡើងថាអាស្រ័យទៅលើពុទ្ធបរិស័ទព្រះពុទ្ធបរិស័ទនឹងយើងបែងចែកជាពីរក្រុមមានទីឧបាសកឧបាសិកានិងភិក្ខុសាមណេរយើងនឹងចាំភិក្ខុសាមណេរដែលចូលបួននៅក្នុងពុទ្ធសាសនាសពថ្ងៃរស់នៅអាស្រ័យលើពុទ្ធបរិស័ទនឹងឯងបើពុទ្ធបរិស័ទឲ្យរស់ហើយនៅយើងឡោះមែនអត់ញោមមែនអត់បញ្ញាញោមឲ្យងត់សមាធិបានប៉ុណ្ណេះឲ្យញោមឡោះនឹងចឹងអាស្រ័យលើពុទ្ធបរិស័ទនឹងជួយជ្រុំជ្រែងទោះបីជាតិចក្តីច្រើនក្តីបើទោះថាមិនបង្កប់រាប់ជាកំណត់កំហិតអីទេតាមសទ្ធាពុទ្ធបរិស័ទទៅហើយដើម្បីធ្វើឲ្យសាសនារបស់ផងបញ្ញឹងរុងរឿងឋិតថេរជារកាលគ្រប់5000ព្រះវស្សាទៅបានបងថាឲ្យយើងមានធัวសាមគ្គីសាមគ្គីសាមគ្គីនាងតបោសខោសាមគ្គីជាហេតុនាំមកនៅសេចក្តីសុខសេចក្តីចម្រើនចាស់ចាស់ក៏បានចងក្រងថាសាមគ្គីនឹងជាអំណាចសាមគ្គីនឹងជាចំណងសាមគ្គីសម្រាប់តោងយុជ័យជំនះសាមគ្គីណាច្បាស់ជាបានសុខខាសាមគ្គីជាពលុជាទួយនៃសុខខាសាមគ្គីជាអាចារ្យនេះឲ្យពួកជ័យសាមគ្គីជាវត្ថុដ៏សិក្សាសាមគ្គីបានសុខយ៉ាងប្រកជាទោះបីជាមានមាសប្រាក់ក៏ពុំស្មើនឹងសាមគ្គីដែរព្រោះសាមគ្គីនេះជាធัวឯងបើយើងដាក់បែកជាធัวអន់សាមគ្គីជាអ្នកអភិវឌ្ឍតម្រង់បត់តាមពិសាផ្លាស់ប្ដូរមុខមាត់អភិវឌ្ឍកាមេរ៉ាទាំងជាតិសាសនាបានផ្ដំច្រើនក៏ដោយសាសាមគ្គីដែរព្រោះសាមគ្គីនឹងជាកម្លាំងកម្លាំងនឹងដល់ធំបំផុតសាមគ្គីបានសុខស្រស់ស្រួលមួយមួយទាំងកាយវិជាចិត្តស្រស់ស្រួលលួយសាមគ្គីជាធ្លុងមួយអាចជួយ
ជាតិសាសនាឲ្យកងកើតបានយ៉ាងណាមិញដូចជាព្រះអង្គម្ចាស់ឡុងសំរីលោកធ្វើបន់ថ្ងៃនេះសង្ឃឹមលើញាតិយោមនឹងសាមគ្គីគ្នាម្នាក់បន្តិចម្នាក់បន្តិចម្នាក់បន្តិចហ្នឹងវាជាហេតុដែលធ្វើឲ្យសមាគមរបស់ព្រះអង្គដំណើរការទៅមុខបានយល់ទេញាតិយោមយល់អត់អត់បង្កប់រាប់ជាកំណត់កំហិតអីទេសំបីតែព្រះអង្គសំដែងទៅហើយមានវមញ្ញេថាពុញ្ញសនមត្តាំងអាកមិសតិលៈប៉ុណ្ណឹងចុះបងថាយើងកំពើងាយថាទៀនមានប្រមាណតិចធ្វើទៅក្រែងលិចមិនចម្រើនទៀនអ្នកមយៈបនអ្នកមយៈបើញាតញោមទាំងអស់គ្នាក្រវ៉ានក្រវ៉ានស្មើនឹងពាក្យថាព្យាយាមនឹងឯងយូរទៅគង់ច្រើនបញ្ហារតីព្រៀបដូចជាក្អមដែលញាតញោមទាំងអស់យកទៅតម្កល់លើដំបូកភ្លៀងឲ្យជោជោជាអចិន្ត្រៃយ៍ដំណក់តក់តក់ទៅរាល់ថ្ងៃអាស្រ័យយូរទៅគង់នឹងពេញក្អមអនបានស្ដាប់បានទេញោមស្ដាប់បានអត់ចឹងសមាគមរបស់ព្រះអង្គគឺសង្ឃឹមលើញាតញោមនឹងឯងជួយតិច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 យូរយូរទៅតោះហើយស្ដាប់បានទេញោមព្រោះអញ្ចឹងអាត្មាសូមចូលរួមសំដែងប៉ុណ្ណឹងឯងហេតុបើខុសយ៉ាងណាយ៉ាងណីសូមលោកគ្រូជួយបំពេញជួយបន្ថែមដល់ខ្ញុំកណ្ណាផងទេណាសូមអនុមោទនានមត្តរតនតយត្សសូមក្រាបនមស្ការព្រះរតនត្រ័យមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃសូមក្រាបនមស្ការអរលោកសម្ដេចមហាសង្ឃរាជដោយសក្ការៈយ៉ាងគង់គពោះថ្វាយបង្គំព្រះគុណមេត្តាលោកគ្រូចន្ទថាព្រមដោយថេរានុថេរៈគ្រប់អង្គចម្រើនពរអរិយជនពុទ្ធបរិស័ទដែលជួនៅចាំត្មាត្មាដែលផ្លោមកងបែកទេកងឡានវិធ្លាយមកយូនតែនេះនេះត្មាមានវាសនាបានមកជួបអ្នកភ្នំពេញតាមមិនសូវដេញໃຫយព្រោះយ៉ាងអ្នកភ្នំពេញបើអ្នកភ្នំពេញមែនតែនគេໃຫយនំប៉ែងយោមនៅណានំប៉ែងតាមໃຫយណែបន្ទន់ដាក់អត់កើតចឹងទៅណាទៅភ្នំពេញចាបើអ្នកភ្នំពេញទៅណានំប៉ែងទៅនំប៉ែងតាមនិយាយអត់ដូចណាបានមកជួបតារាអ្នកល្បីថ្មីដែលគុណចន្ទថាតាមលួចមើលក្នុង Facebook លោករហូតព្រោះថាលើករួចមកទៅក្រាបសក្ការៈលោកសម្ដេចវត្តកធំលោកមានពុទ្ធកានប្រាប់លោកចន្ទថាទៀតម្យ៉ាងក៏បានមកជួបដៃគុណមេត្តាលោកមានមេត្តានោះទៀតឲ្យអាត្មាមកជួបយោមឯនេះ
ដីគុណនេះលោកល្បីខ្លាំងណាស់មកផែនដីអាមេរិក52រដ្ឋនេះល្បីជាងគេមកគឺដីគុណមេត្តាតាមមិនស្គាល់ក៏ដាំទីឲ្យលោកដីគុណមេត្តាមេត្តាទៅជូបក្នុងតេកសាសជូបតេកសាសមុនទៅជូបយោមអ្នកតេកសាសនោះគេដើររស់លោក2អង្គមកត្រែងតាមនេះដីគុណដីគុណមេត្តាគង់នៅកន្លែងណាបាទអត់ស្គាល់ផងព្រះចៅប្រអង្គសុចមកពីថៃគង់នៅត្រាអាត្មាក៏អត់ស្គាល់ផងតែនឹងចំចំដែលគុណមេត្តាសាងវត្តនៅប្រទេសអាមេរិកនៅអាមេរិកនៅកនៅរដ្ឋភីឡាដេភីអាត្មានៅផងអត់បានទេផែនដីត្រង់តិចរហូតត្មាទៅឈាមចាញ់ពីទីមុខតិចតិចបើកទឹកមិនស្រងទេឯងបើកទូមួយក្រមម្លេងបាត់ត្រាអុយក្រមអាគេដល់គេងប់ស្រងទឹករួយគេទៅបាត់អាលើទូកឲ្យមកតែក្រមត្មាទៅបើកបកមួយក្រមទៅងអាលើម្លេងបើកត្រាអញ្ចឹងស្នេហ៍ក៏ដឹកគុណនេះតកសាងវត្តក្នុងប្រទេសឥណ្ឌាផែនដីលោកព្រះសាងក៏មិនច្រើន8វត្តខ្លួនតែមួយសាង8វត្តបើដៃគុណសូគាត់ក៏កាត់ដៃទុកមួយវត្តកាត់ដៃស្ដាំទុកមួយវត្តដៃឆ្វេងទុកមួយវត្តនេះក៏កាត់ជើងទៅមួយវត្តមកចោលមិនគ្រប់វត្តលោកទេមិនបានដៃគុណត្រូវទៅសាងវត្តទឹកដៃលោកព្រះអានេះយើងត្រូវគិតយងប្រទេសឥណ្ឌាណេប៉ាល់ទូមានវត្តថៃវត្តជប៉ុនកូរ៉េចិនអត់មានសោះគឺវត្តខ្មែរដៃគុណទៅនៅមានពុទ្ធការថាពលមានបនមានបរមីក្នុងសាងវត្តក្នុងឥណ្ឌាដែលលោកអង្គុយសមាធិទៅដែលគេមានញាណពិសេសមកចូលដែលគេមានញាណពិសេសមកចូលណាលោកក៏បានដៃកសាងវត្តលើបន្តិចគណៈទេសនោះផលដែលព្រោះថាដែលសាងវត្តឥណ្ឌានេះដែលគុណធ្វើតាមពុទ្ធកាលព្រះពុទ្ធអង្គព្រះពុទ្ធអង្គមានពុទ្ធកាលថាសាសនាព្រះអង្គនេះឯងនៅបានសាតពុទ្ធបរិស័ទទាំង4ភិក្ខុភិក្ខុនីឧបាសកឧបាសិកាយ៉ាងណែលោកសង្ឃបានលោកសង្ឃហើយត្រូវធ្វើការធ្វើងារហើយណែវាព្រះពុទ្ធសាសនានឹងនៅបានសាតែប៉ុណ្ណេះឯងយ៉ាងហៅមកដល់លោកស្រីតែប្រទេសទេគេមានលោកស្រី
តមាតូឡូវែលម៉ាសាជូសេទៅជួបលោកស្រីបុពកោរៀលស្អាតមិនទេស្អាតស្អាតមុខថាតយ៉ាងញ៉ាប្រច័ន្ទពេញវងហ្នឹងតមាឃើញស្អាតខ្លាំងទប់ចិត្តមនុស្សសុំគេថតរូបភាពផងព្រោះស្អាតខ្លាំងតមាវាចូលចិត្តមនុស្សស្អាតជួបនេះអាក្រក់អត់ចង់និយាយផងទេពួកតមាវាអាក្រក់ហើយយើងកុំទៅរឹបអានអ្នកអាក្រក់ដូចគ្នារឹបគេនេះស្អាតស្អាតទៅយ៉ាងដែលគុណចន្ទថាខ្មៅមែនតែខ្មៅលលួងដែលគុណមេត្តាខ្មៅមែនតែខ្មៅសម្រិតតមានេះខ្មៅក្រមកទេតែអាប់ជាងគេមុខអាប់ធ្វើតាមពុទ្ធកាលលោកសាងវត្តបានយោមពុទ្ធបរិស័ទទៅពីភ្នំពេញទៅពីអាមេរិកបណ្ដុំបច្ច័យទៅកសាងវិហាររួចហើយនេះគឺប្រការប្រាក់សាមគ្គីគឺថារៀបចំចោះសីមាខែ2យំតោងតោយំតោអត់តោយំតោបារាមន្តោអង្គុយនៅត្រេះអាត្មាប្របួលហើយមន្តោស្លាប់ទាំងអស់ដល់មាត់ប្រជញ្ញឲ្យស្លាប់ទាំងអស់មិនសល់ណាមួយទេមកលោកនេះមិនមានសេចក្តីនេះពិបាកប៉ុនមនុស្សធ្វើការក៏ពិបាកដល់ស្លាប់ទៅគេដុតចោលមិនវាយ៉ាងមិនយ៉ាងទីណាមិនទីគេវាយកសាច់ទៅអាំងមនុស្សដុតចោលទាំងអាចគេមិនវាណាយំមិនដុតធម្មតាជួយគេមកអុជទីណាអូស្លាញ់អូយស្លាញ់ស្នេហាខ្លាំងណាស្នេហាខ្លាំងណាដល់ងាប់ទៅដុតចោលមិនទុកស្ងោទំពាំងស្ងោអុយសិនទៅព្រះពុទ្ធអង្គមានពុទ្ធកានថាលោកមនុស្សនេះកើតជាលោកកសាងកសាងនៅពីរយ៉ាងមួយកសាងបុណ្យពីរកសាងបាបយើងចង់បានបាបឬបានបុណ្យបុណ្យខ្លាំងណាស់បុណ្យធ្ងន់នេះទៅវត្តណាក៏លឺអូតែជាតិខ្ញុំសាងសំអិសំអាងអនកាយវាចាលឺតែគ្រប់ពុតគុំអោយខ្ញុំឃ្លៀតនឹងសិលនឹងទៀនចែងពីវត្តទៅអញលេងបៀគុំអោយខ្ញុំឃ្លៀតនឹងសិលនឹងទៀនទៅដល់ប្រទេសបដូរអោសោចចែងទៅបួលគ្នាលេងបៀมันเครียดเด้พิเศษพิเตียนโหพอดเวิร์ดเฮ้ยโยมเธอบอนูปะปะยากรอนนะควักขาดลุยลุยเคยบะลุยเวียเคยจะยมโสดทำไมกุมออยขยมเครียดหนึ่งเซลหนึ่งเตียนยมโสดทำไมกุมออยขยมเครียดหนึ่งเมียหนึ่งลุยเกิดจีสเปียนนิเปียนงองអញ្ចឹងបើត្រូវអញ្ចឹងណាមួយយើងកសាងបាបពីរកសាងបុណ្យកសាងបាបយើងក៏ដេញ
កសាងបនក៏ដេញតែបននេះឯងមិននៅឆ្ងាយអានោះយើងដូចតែសាមគ្គីសាមគ្គីសាមគ្គីនេះរមិចយងហេតុតែព្រមសាមគ្គីនេះរមិចអូសាមគ្គីគ្នារួមរួមគ្នាគួរព្រមគ្នាទៅណាអូថាតើរួមរួមគ្នាបានទៅលើសុភានសុភានបាក់ស្លាប់មាត់មកភូមិសាមគ្គីគឺបុកលហុងលហុងនឹងចង្អញបានវាសាមគ្គីគ្នាមានទាំងលហុងមានទាំងកតឹងមានទាំងទីប្រហកមិនសៅសុបទឹកត្រីសកោពីប៉ោះព្រមគ្នាចង្អញណាបុកលហុងយើងគឺឃើញគេយល់ឡាស់មកអើយស៊ីបុកលហុងញ៉ាំបុកលហុងគេលហុងមកតសៃមកទំពីគេចាក់ទឹកត្រីតាមដូចជួយបញ្ជូរគ្រួយតាមអ្នកដាក់អន្ទិសតាមមកគ្រប់ចាប់ចប់អត់ចង្អញសោះពន្រួមមានល្អហើយនោះហៅថាបុកលហុងឆ្ងាញ់ដូចគ្នានឹងសាមគ្គីមនុស្សយើងមនុស្សដៃពីរក្រាបបង្គំព្រះអង្គមើលទៅស្អាតដៃវាសាមគ្គីកបដៃមកខាងភិការនោះក្រាបអញ្ចឹងហ្នឹងមិននៅស្អាតយងដោយលោកតានៅឧបាសិកាលោកតានោះដាក់ថ្មីមាសថ្មីគេមាសឧបាសិកាគេបានជាមាសថ្មីថ្វាយបង្គំព្រះអង្គទៅបែរដៃទៅឲ្យឃើញមានណាមិនថ្វាយបង្គំចំចំទេណាក្លែងទៅឃើញមាសលោកតាមិនលេងធ្វើណាខ្លាចគេមិនឃើញមាសចម្រើនពួរញោម